បាទគ្រប់នឹងជម្រាបសួរបងប្អូនយើងទាំងគ្នាថ្ងៃនេះដែរយើងត្រូវនឹងថ្ងៃទី23ខែ7ឆ្នាំ2026បងប្អូនបាទអញ្ចឹងថ្ងៃនេះដែរគឺ admin បានពំនាំតម្រុយមកចែកជូនបងប្អូនយើងកំសាន្តរួចរាល់ហើយបងប្អូនបាទអញ្ចឹងយើងមុននឹងដល់តម្រុយថ្ងៃថ្មីយើងតែងតែប្រៀបធៀបលទ្ធផលថ្ងៃចាស់សិនបងប្អូនបាទអញ្ចឹងស្រាប់លទ្ធផលថ្ងៃទី22បងប្អូនបាទអញ្ចឹងថ្ងៃទី22ខែ7ហ្នឹងម៉ោង4:30នាទីបងប្អូនបាទ admin អូខ្ទង់0ហើយនិងអូខ្ទង់20បងប្អូនបាទអញ្ចឹងយើងបានចូលលេខអូខ្ទង់22ប៉ុងបងប្អូនបាទយើងបានចូល21ហើយនិង25បងប្អូនបាទអញ្ចឹង admin ឲ្យ26បងប្អូនបាទស៊ីមួយលេខបងប្អូនបាទអញ្ចឹងស្រាប់ម៉ោង4ហ្នឹងគឺយើងបានចូលប៉ុណ្ណឹងបងប្អូនបាទស្រាប់ម៉ោង4ណាបងប្អូនបាទយើងបានចូលអូ2ប៉ុស្តិ៍អញ្ចឹងប្រហូរចេញ09បងប្អូនបាទបើសិនជាបងប្អូនយើងលេងខ្ទង់0នឹងហូអាចនឹងត្រូវអញ្ចឹងបងប្អូនបាទអញ្ចឹងចេញ09ចឹង BD ចេញ21 25បងប្អូនបាទអញ្ចឹងស្រាប់ម៉ោង4យើងបានត្រូវប៉ុណ្ណឹងបងប្អូនបាទអញ្ចឹងយើងទៅមើលម៉ោង6ទៀតបងប្អូនបាទចឹងស្រាប់ម៉ោង6:30នាទីហ្នឹងគឺយើងឃើញថាយើងបានចូលដូចជាអូ0បងប្អូនបាទអញ្ចឹង admin ឲ្យ06ចេញ05បងប្អូនបាទស៊ីមួយលេខបងប្អូនបាទនេះបងប្អូនមកចេញ05អញ្ចឹងយើងឲ្យ07 06ហើយបងប្អូនយើងមិនទៅ admin បញ្ជាក់ដែរបងប្អូនបាទថា06 07 08ហ្នឹងល្អបងប្អូនបាទមានន័យមក05វិញបងប្អូនយើងបាទបើសិនបងប្អូនយើងស្ដាប់ admin ដឹងហើយបងប្អូនបាទអញ្ចឹងយើងបានចូលទៅអូបងប្អូនបាទថ្ងៃហ្នឹងមួយថ្ងៃពេញហ្នឹងម៉ោង4ម៉ោង6យើងបានចូលទៅអូបងប្អូនបាទអញ្ចឹងស្រាប់ម៉ោង4យើងមានតែប៉ុណ្្នឹងហើយបងប្អូនបាទយើងប្រៀបធៀបឲ្យបងប្អូនយើងមើលអញ្ចឹង admin សុំលុបតម្រុយតែម្ដងទៅបងប្អូនបាទអញ្ចឹងស្រាប់បងប្អូនយើងចូលទស្សនាហើយកុំភ្លេចជួយឲ្យមេដៃម្នាក់មួយម្នាក់មួយផងបងប្អូនយើងទាំងអស់គ្នាបាទបើស្រាប់បងប្អូនយើងស្រឡាញ់ពេញចិត្ត admin បងប្អូនកុំភ្លេចជួយឲ្យមេដៃហើយនឹងចុចសញ្ញាជាវម្នាក់មួយផងបងប្អូនបាទចឹងបងប្អូនបាទស្រាប់លេខថ្ងៃហ្នឹងបងប្អូនបាទម៉ោងម៉ោង4និងម៉ោង6បងប្អូនបាទមាន72 74ហើយនឹង84ហើយនឹង85ចឹងយើងមានខ្ទង់គឺយើងមានខ្ទង់7ហើយនឹងខ្ទង់8យើងលេង4ប៉ុស្តិ៍ទៅបងប្អូនបាទលេង A B C D ចឹងស្រាប់លេខ3លេខយើងមាន274 485បងប្អូនបាទអញ្ចឹងនេះបងប្អូនបាទស្រាប់2លេខនិង3លេខ72 74 84 85អូខ្ទង់7ហើយនិងអូខ្ទង់8ស្រាប់លេខធំយើងមាន274ហើយនឹង485អញ្ចឹងបងប្អូនបាទបើថាបងប្អូនស្រឡាញ់អាចយកទៅផ្សងសំណាងបានបងប្អូនបាទអញ្ចឹងតម្រុយមានតែប៉ុណ្្នឹងឯងបងប្អូនបាទជូនពរឲ្យសំណាងល្អហេងហេងទាំងអស់គ្នាអញ្ចឹងគ្រប់លាបងប្អូនយើងតែប៉ុណ្្នឹងបាទ។